លោកបៃដិនបដិញ្ញាប្រយុទ្ធដល់ទីបញ្ចប់ដើម្បីក្តោបតំណែងប្រធានាធិបតីអាមេរិកអាណត្តិទី2ទស្សនិកជនជាទីមេត្រីប្រធានាធិបតីអាមេរិកលោកជូបៃដិនបានបដិញ្ញាបន្តក្នុងការប្រជែងតំណែងប្រធានាធិបតីឆ្នាំ2024ក្នុងអំឡុងពេលហៅទូរស័ព្ទជាមួយបុគ្គលិកយុទ្ធនាការបោះឆ្នោតកាលពីថ្ងៃពុធទី3ខែកក្កដាហើយបានទទូចក្នុងកិច្ចប្រជុំជាមួយសមាជិកសភានិងអភិបាលនៃគណៈបកប្រជាធិបតេយ្យថាលោកស័ក្តិសមសម្រាប់ការជាប់ឆ្នោតសាជាថ្មីទោះបីលោកធ្វើមិនបានល្អក្នុងការជជែកដេញដោលកាលពីសប្តាហ៍មុនក៏ដោយលោក Biden បានហៅទូរស័ព្ទទៅកាន់សមាជិកនៃក្រុមយុទ្ធនាការរកសម្លេងឆ្នោតរបស់លោកដែលកំពុងមានការព្រួយបារម្ភហើយបានប្រាប់ពួកគេថាលោកមិនទៅណាទេលោក Biden បានជំរុញឲ្យអ្នកគាំទ្របរិច្ចាគដើម្បីជួយកម្ចាត់គូប្រជែងលោក Donald Trump នៅក្នុងការបោះឆ្នោតប្រធានាធិបតីថ្ងៃទី5ខែវិច្ឆិកាថាគ្មាននរណាម្នាក់អាចជំរុញខ្ញុំចេញទេខ្ញុំមិនចាក់ចេញទេលោកប្រធានាធិបតីបានជួបតាមប្រព័ន្ធអនឡាញនិងដោយផ្ទាល់ជាមួយអភិបាលនៃគណៈបកប្រជាធិបតេយ្យចំនួន24នាក់នឹងអភិបាលក្រុងវ៉ាស៊ីនតោន DC កាលពីល្ងាចថ្ងៃពុធដើម្បីផ្ដល់ការធានាថាលោកមានទំនួលខុសត្រូវលើការងារសម្រាប់គណៈបកបន្ទាប់ពីការអនុវត្តការជជែកដេញដោលដរអរអួលមានតែអភិបាលក្រុង3នាក់ប៉ុណ្ណោះជាមេដឹកនាំនៃទីក្រុង New York Minnesota និង Maryland បានជួបជាមួយអ្នកសារព័ត៌មានបន្ទាប់ពីនោះដោយបដិញ្ញាថានឹងគៀកស្មាជាមួយលោក Biden ការព្រួយបារម្ភអំពីអាយុនិងស្មារតីផ្លូវចិត្តរបស់លោក Biden បានផ្ទុះឡើងបន្ទាប់ពីការជជែកដេញដោលកាលពីថ្ងៃប្រហោះសប្តាហ៍មុនជាមួយលោក Trump នៅពេលសួរកាលពីថ្ងៃពុធថាតើលោក Biden កំពុងពិចារណាចោះចេញពីតំណែងឬយ៉ាងណាលេខាធិការសារព័ត៌មានសេដ្ឋវិមាន Karine Jean-Pierre ឆ្លើយថាមិនមែនទេបន្ទាប់ពីការជជែកដេញដោលជាមួយលោក Trump ការស្ទង់មតិថ្នាក់ជាតិចំនួន2បានបង្ហាញពីឱកាសរបស់លោក Biden យកឈ្នះលើលោក Trump កាន់តែយ៉ាប់យ៉ឺនការស្ទង់មតិរបស់កាសែត Wall Street Journal បានរកឃើញថាលោក Trump បានផ្ដួលលោក Biden ខណៈដែលការស្ទង់មតិរបស់កាសែត New York Times ក៏បានរកឃើញថាលោក Trump បន្តនាំមុខលោក Biden